ដល់ទៀតហើយនេះគឺស្តុកថ្មី iPhone XS Max 64GB មួយទឹកស្អាតស្អាតពីក្រៅប្រទេសវ៉ាវស្អាតប្លែកតែម្ដងលើកនេះសឹងតែមិនគួរឲ្យជឿថាជាប្រភេទទូរស័ព្ទមួយទឹកបាននិយាយពីរូបរាងខាងក្រៅគឺថាស្អាតដូចថ្មីតែម្ដងបាទលោកអ្នកបានឃើញផ្ទាល់គឺរត់តែពេញចិត្តដូចក្នុងវីដេអូបានបង្ហាញស្រាប់ហើយការវិកខ្ចប់ក៏បានភ្ជាប់មកជាមួយនឹង sticker ដែលបញ្ជាក់ពីព័ត៌មានរបស់ម៉ាស៊ីននីមួយៗផងដែរសម្រាប់ស្តុកថ្មីរបស់ iPhone XS Max ពីហាងម៉ាញេទិកលើកនេះធានាថាលោកអ្នកនឹងពេញចិត្តជាមិនខានដូច្នេះសម្រាប់អតិថិជនដែលស្រឡាញ់ពេញចិត្ត iPhone XS Max ហើយតម្លៃនៅពេលនេះគឺត្រឹមតែ520ដល់570ដុល្លារទេរួមរាន់តាន់ពេលកំណត់ជាពិសេសសម្រាប់អ្នកដែលចង់យកទៅលក់បន្តហើយទិញចាប់ពី5គ្រឿងឡើងទៅគឺផ្ដល់ជូនតម្លៃត្រឹមតែ530ដុល្លារតែម្ដងកម្មវិធីនេះនឹងបន្តផ្ដល់ជូនរហូតដល់អស់ពីស្តុកហើយសូមបញ្ជាក់ជូនផងដែររាល់ផលិតផលពីហាងម៉ាញេទិកមានការធានាជូនរយៈពេល1ខែលើគ្រឿងម៉ាស៊ីននិងប្រព័ន្ធដំណើរការហើយសម្រាប់ការប្រើប្រាស់មួយសប្តាហ៍មិនពេញចិត្តលោកអ្នកអាចបដូរម៉ាស៊ីនថ្មីឬពណ៌មួយផ្សេងទៀតបានសួស្តីអតិថិជនម៉ាញេទិកថ្ងៃនេះមានស្តុកថ្មីទៀតហើយគឺប្រភេទទូរស័ព្ទមួយទឹកពីកូរ៉េគឺប្រភេទ LG ច្រើនស៊េរីដែលមានតម្លៃពិសេសល្មមប្រើសម្រាប់លោកអ្នកសូមកុំអត់រំលងឲ្យសោះសម្រាប់ស្តុកនេះLG ដំបងគេដែលខ្ញុំកាន់នេះគឺតម្លៃតែ33ដុល្លារទេហើយ LG X500 នេះវិញគឺមានពណ៌ខ្មៅពណ៌ផ្កាឈូកតម្លៃតែ50ដុល្លារទេងាកមក LG GH2 ពណ៌សនេះកាន់តែពិសេសតម្លៃតែ35ដុល្លារមកដល់ LG G4 នេះវិញគឺតែ48ដុល្លារតែប៉ុណ្ណោះមានកាមេរ៉ានិងអាចមើល YouTube លេង Facebook បានហើយ LG V40 នេះ190ដុល្លារគឺស្អាតមែនទែនជាបន្តទៀតគឺ LG G8 តម្លៃតែ270ដុល្លារទេហើយ LG Q9 នេះវិញគឺ110ដុល្លារតែប៉ុណ្ណោះហើយជាបន្តគឺ LG V10 តម្លៃល្អតែ45ដុល្លារទេធានានៅស្អាតសំណុំស៊ីនទាំងអស់ហើយ LG V30 នេះគឺពណ៌ Gold តែ115ដុល្លារទេមកដល់ LG V20 ពណ៌ឈូកនេះវិញតែ65ដុល្លារស័ក្តិសមជាពិសេសសម្រាប់បងប្អូននារីនារីហើយ LG មានខ្មៅមានសដែលខ្ញុំកំពុងកាន់នេះគឺ35ដុល្លារបន្តចូលមក LG GX គឺពណ៌សលក់ជូនតែ38ដុល្លារទេហើយ LG ខ្មៅនេះគឺស្អាតមែនទែនលក់ជូនតែ35ដុល្លារLG K10 គឺពេញនិយមមែនតើ36ដុល្លារទួសម្បកស៊ីនតែម្ដងហើយ LG Stylo 1តែ35ដុល្លារទេមានប្រើបិចនិងងាយស្រួលប្រើមែនតើជាបន្តគឺ X320 ជាម៉ូដែលពេញនិយមដែររាងស្អាតងាយស្រួលប្រើលក់ជូនតែ38ដុល្លារហើយកាន់តែពិសេស S820 ស្ដាងល្អតែ35ដុល្លារទេហើយ LG X420 តែ55ដុល្លារដែលទើបចេញលក់ក្នុងឆ្នាំ2019ទេវានៅស្អាតសំណុំស៊ីនតែម្ដងហើយ LG Stylo 2នេះវិញគឺ38ដុល្លារមានពណ៌ខ្មៅនិងពណ៌សជ
ីពិសេសទៀតគឺ LG Q6 បាទបងប្អូនដែលនិយមពេញចិត្តចង់បាន Q6 ឥឡូវនេះបានមកដល់ហើយគឺមាន RAM 3G តម្លៃតែ40ដុល្លារទេមានពណ៌អាចរើសបានLG X410 នេះគឺត្រឹមតែ40ដុល្លារទេមាន scan ប្រយាយដៃជាពិសេសវាមានពណ៌ខ្មៅនិងពណ៌ gold អាចរើសបានតាមចិត្តមួយនេះទៀតគឺ LG X415 លក់ជូនតម្លៃតែ45ដុល្លារមានពណ៌ខៀវរលោងស្អាតតែម្ដងហើយម៉ូតចុងក្រោយនេះគឺ LG X510 តម្លៃតែ50ដុល្លារទេទីតាំងទី1ស្ថិតនៅផ្សារទំនើប City Mall ជាន់ផ្ទាល់ដីទីតាំងថ្មីទី2ស្ថិតនៅផ្លូវកម្ពុជាក្រោមទល់មុខ Pizza Company ជាប់នឹងស្តុកហាននំប៉័ងទូលេសួរនិងទីតាំងទី3ថ្មីស្ថិតនៅចម្ងាយពីស្តុកធនាគារ ABA ផ្លូវកម្ពុជាក្រោម100ម៉ែត្រសម្រាប់លេខវេលុយ076ការ៉េ9888ទំនាក់ទំនងទូរស័ព្ទលេខ086645121212 011483939 071777677បាទថ្ងៃនេះមាញ់ទិញស្មាតហ្វូនមានស្តុកចូលច្រើនមួយប្រភេទបាទ LG ច្រើនមែនតើខ្ញុំបងប្អូនទស្សនាមើលបាទឡើងដល់ចុងតែម្ដងចាំបងប្អូនត្រូវការកុំលេងជើងជៀវហើយជាពិសេស Top Fan និងបងប្អូននៅតាមបណ្ដាខេត្ត25ខេត្តក្រុងជាពិសេសអ្នកភ្នំពេញនិងបណ្ដាខេត្តជិតឆ្ងាយទាំងអស់សូមជួយលើកទឹកចិត្តមាញ់តិចជួយ Share ម្នាក់មួយយ៉ាងហោចក៏បានមួយដែរអ្នកធម្មតាបើមាន Page ឬក៏គេហៅថា Group ជួយ Share ចូល Group ឲ្យបាន 4-5 មកបាទនេះគឺជាប្រភេទ LG ស្អាតមែនតើដែលមានខ្នងស្បែកតម្លៃត្រឹមតែ36ដុល្លារទេបាទមានគ្រឿង38ដុល្លារបាទនេះប្រភេទ LG X5 បាទ LG X5 នេះបងប្អូនត្រូវការបាទ RAM 2G និងមានស្កេនកញ្ចក់ដៃនៅខាងក្រោយកាមេរ៉ា3លំដាប់ងានពិសេសថ្មកាន់និងឆ្នាំផលិតបាទ2018ខែ12លក់ជូនតែ50ដុល្លារទេបងប្អូនកុំភ្លេចអញ្ជើញមកជាវបាទនៅសាខាចិត ABA 100ម៉ែត្របាទហាងឈ្មោះមេម៉ាញ់អតិចផ្លូវកម្ពុជាក្រោមកុំភ្លេចជួយគាំទ្រផងបាទនេះគឺជាប្រភេទខ្នងស្បែកនេះបញ្ជាក់ជូនក៏មានពណ៌សដែរបងប្អូនពណ៌សស្អាតមែនទែន36ដុល្លារបាទមានគ្រឿងគឺ38ដុល្លារបន្ថែមបាទនឹងប្រភេទ LG GX បាទ GX2 នេះខ្ញុំលក់ជូនតែ38ដុល្លារទេបងប្អូនអេក្រង់ច្បាស់ល្អម៉ាស៊ីនស្រីទៀបមែនប៉ុន្តែអេក្រង់ធំមានតម្រូវការខ្លាំងបាទនៅតាមបណ្ដាខេត្តបាទនេះគឺជាប្រភេទ V20 ដែលមានតម្លៃត្រឹមតែ190ដុល្លារប្រភេទ G8 បាទលក់តែ270ដុល្លារប្រភេទ Q9 បងប្អូនមកលក់ជូនតែ110ដុល្លារតែនេះជូនស្អាតមានគ្រឿង120បាទនឹងប្រភេទ G4 នេះស្អាតថ្មីតែម្ដង45ដុល្លារទេបងប្អូនត្រូវការជួយដាក់លេខទូរស័ព្ទបាទ G2 កောင်းស្អាត45ដុល្លារប្រភេទបាទ Q8 2000បាទ16បាទ17បាទលក់ធូរថ្លៃទេ52ដុល្លារ V30 បាទ125បាទស្អាតមានគ្រឿងមួយសេតនឹងប្រភេទ V20 V20 នេះលក់តែ65ដុល្លារទេបងប្អូនត្រូវការដាក់លេខទូរស័ព្ទបាទនឹងប្រភេទ GX បាទស្អាតមែនទែននៅថ្មីពណ៌ស 100% ក្រេត A តែម្ដងមក38ដុល្លារទេបាទនឹងប្រភេទ G3 បាទលក់តែ30ដុល្លារនិង GC ធំ35ដុល្លារជាមួយនឹង V10 បងប្អូនត្រូវ45ដុល្លារទេនៅថ្មី V10 មិនមានច្រើនទេជួយគាំទ្រជួយជឿជួយសេះបាទប្រភេទQ7 មក Q7 នេះលក់ឲ្យបងតែ55ដុល្លារទេមានឆ្នាំមានកាស60ដុល្លារបាទនឹងប្រភេទ LG ស្ដាងទូចស្លីមអលងនេះបាទលក់ជូនបងប្អូនតែ 38 ដុល្លារទេបងប្អូនមកនេះអលងស្អាតមែនតើស្លីមមែនតើ 100% ប្រ
ប្រភេទ LG ស្ដាងទូស្លីមនេះបងប្អូនបាទលក់ជូនតែ $35 ដុល្លារទេប្រភេទ LG ស្ដាងដូច Nokia អ្នកត្រូវការកំពេញជើងជៀវនិង Style Low 1 Style Low 1ប្រើតែបិចទេបងប្អូនលក់ធូរថ្លៃទេបាទលក់ត្រឹមតែបាទ $38 ដុល្លារទេបាទ35ជូនអ្នកចង់បានត្រូវការដាក់លេខហើយប្រភេទ K10 K10 នេះស្អាត 100% បងប្អូនលងសបព្រិលតែម្ដង $38 ដុល្លារបងប្អូនត្រូវការ K10 នេះនៅថ្មីថ្មីមែនទេប្រភេទ LG G Class នេះក៏$38ដុល្លារដែរបាទធានាជូន 100% ផលិតផល Grade A ស្អាតរៀងថ្លៃបន្តិចតែមានតម្រូវការខ្លាំងសម្រាប់អ្នកនៅខេត្តនឹងប្រភេទ LG ស្ដាង Slim ស្អាតនេះក៏តម្លៃល្អដែរបងប្អូនបាទលក់ជូនត្រឹមតែ $38ដុល្លារទេ Model នេះសឹងតែ $38ដុល្លារដល់ប៉ុន្តែនៅថ្មីថ្មីមែនទេបាទហើយ Internet 4G កាមេរ៉ាឆ្មាស Internet លឿនប្រភេទ X420 ជាប្រភេទ LG 2020បាទ2019ខែ6បាទ2019ខែ5និង2019ខែ12បងប្អូនត្រូវការបាទ2020ហើយត្រូវការប្រភេទនេះបាទលក់ជូនតែ55ដុល្លារទេមានគ្រឿង60ដុល្លារបាទនិងប្រភេទ X320 Internet 4G បាទបើ24ម៉ោងឬ24ម៉ោងអត់មានតាក់ទេ38ដុល្លារនៅថ្មីអេក្រង់ធំបាទកាមេរ៉ាខាងមុខដល់តែ2គ្រាប់បងប្អូនត្រូវការបាទ Style Low 2បាទប្រើបិចតែ $38ដុល្លារទេបាទអ្នកចង់បាន Style Low 2នេះបាទយកស្អាតខ្សែ2មានគ្រឿងខ្សែ5មកប៉ុន្តែប្រើបិចល្អ 100% មិនមានច្រើននៅជឿទេសម្រាប់តម្រូវការនេះគឺសម្រាប់អ្នកនៅខេត្តកំពែងជើងជៀវឲ្យជួយแชร์ផងលេខពេលលុយមានមក40.6ក្រេ9 83ដងពេលលុយឲ្យដាក់ចូលផេកបាទហើយបងប្អូនវេឲ្យបាទកំពែងតអ្នកតំណងមកខ្ញុំមកផងបាទនេះលក់ធូរថ្លៃទេបាទលក់តែ38ដុល្លារនិងប្រភេទបាទគេហៅថាជូសិចនេះគឺ RAM 332ប្រើអ៊ីនធឺណិតលឿនខ្លាំងមែនទែនបងប្អូនបាទផ្ដល់ជូនតែ40ដុល្លារទេមានឆ្នាំងសាកកាស45យកតែឆ្នាំងសាក42តែនៅថ្មី 100% RAM 332 scan មុខថ្ម3000ម៉ាស៊ីននេះមានការពីជម្រាបទឹកអាចលេងហ្គេមម៉ូម៉ូបានធានាជូនត្រឹមត្រូវកាមេរ៉ាក្រោយ3 មេហ្គាពិសេសបាទនិងប្រភេទនេះគឺលក់ជូនតែ40រៀលទេបាទ40រៀលប្រភេទ X410 និង X415$45ដុល្លារបងប្អូនមក X415 នេះល្អស្អាតមែនទែនតែម្ដងប្រភេទនេះ RAM 2និង 32G ប្រភេទ2018ខែ6កុំភ្លេចត្រូវការជួយជឿជួយដាក់លេខទូរស័ព្ទនិងទីតាំងបាទយើងខ្ញុំបានមកបន្តិចសូមអរគុណសូមជំរាបលាបាទកុំភ្លេចអញ្ជើញជឿទូរស័ព្ទនៅហាងមកបន្តិចនិងមានតម្លៃពិសេសជូនមាន3សាខាសាខាទី1នៅផ្លូវកម្មជាក្រោមបាទជាប់ stop to le zoo ទៅមុខ Pizza Company បាទនិងសាខាទី3នៅកម្មជាក្រោមណាជាប់ stop AVAបាទ100ម៉ែត្រ PFA បាទនៅផ្លូវកម្មជាក្រោមនិងសាខាទី1មាញ់វិទ្យុស្មាតហ្វូននៅបាទក្រោយកាហ្វេ Amazon នៅសាស៊ីទីមអរគុណច្រើនសូមជម្រាបលា